សូមគោរពនឹងជម្រាបសួរសូមស្វាគមន៍សាជាថ្មីបាទវិលជួបគ្នាទៀតហើយនៅវីដេអូថ្មីដែលមេរៀនរបស់យើងថ្ងៃនេះគឺរៀនសំដៅទៅលើពាក្យចំណងចំណូលចិត្តបាទដែលភាសាចិនគេថាai hào បាទ ai hào ចំណងចំណូលចិត្តឥឡូវយើងនឹងចាប់ផ្ដើមរៀនមេរៀនរបស់យើងបាទលក្ខណៈជាបាទ clear មួយបាទដែល clear លើកឡើងដែលភ្ជាប់ជាមួយនឹងពាក្យ ai hào ចំណងចំណូលចិត្តចឹងតោះយើងទៅរៀននៅ clear របស់យើងទាំងអស់គ្នានៅមេរៀននៅវីដេអូមួយនេះបាទតោះចាប់ផ្ដើមបាទ clear ទី1របស់មេរៀនរបស់យើងថ្ងៃនេះគឺជាលក្ខណៈជាសំណួរសួរទៅគេបាទសួរចំណងចំណូលចិត្តរបស់អ្នកគឺអ្វីអញ្ចឹងយើងត្រូវអានថាត្រូវនិយាយថា你的爱好是什么你的爱好是什么តើចំណងចំណូលចិត្តរបស់អ្នកគឺអ្វីបាទខ្ញុំនឹងសម្រាយពាក្យមួយឲ្យរាល់វីដេអូបាទសន្ទនាឬក៏ clear ប្រយោគឯហ្នឹងគឺខ្ញុំនឹងសម្រាយជូនឲ្យដឹងបាទដើម្បីយើងរៀនបានយល់ពាក្យមួយកាន់តែច្រើនទៀតតើឥឡូវខ្ញុំអានម្ដងទៀត你的爱好是什么ចំណងចំណូលចិត្តរបស់អ្នកគឺអ្វីបាទនីតមានន័យថារបស់អ្នកបាទនីគឺបកថាអ្នកតបកប្រែថារបស់នីតរបស់អ្នកបាទai hào ai hào បាទពីអក្សរហ្នឹងគឺមានន័យថាចំណងចំណូលចិត្តដែលមេរៀនរបស់យើងគឺសំដៅទៅលើពាក្យនេះហើយបាទ ai hào ចំណងចំណូលចិត្តសឿមានន័យថាគឺជានឹងបាទដូចគ្នាសិនមកបកប្រែថាអ្វីអញ្ចឹងនីតai hào សឿសិនមកចំណងចំណូលចិត្តរបស់អ្នកគឺអ្វីបាទគឺត្រូវបកយ៉ាងរបៀបនេះហើយទម្រង់ជាភាសាចិនគឺយើងត្រូវបាទអាននិយាយតាមទម្រង់ដែលខ្ញុំបង្រៀននេះឯងឥឡូវយើងទៅឆ្លើយតបនៅបាទប្រយោគសំណួរមួយនេះវិញតើចំណងចំណូលចិត្តរបស់យើងគឺអ្វីយើងត្រូវឆ្លើយតបមកវិញថា我的爱好是音乐បាទ我的爱好是音乐ចំណងចំណូលចិត្តរបស់ខ្ញុំគឺតន្ត្រីបាទ我的បាទរបស់ខ្ញុំai hàoចំណងចំណូលចិត្តសឿបាទគឺណា音乐តន្ត្រីបើសិនជាយើងចំណងចំណូលចិត្តរបស់យើងចូលចិត្តរាំចូលចិត្តច្រៀងយើងថាតាមនឹងមកបាទយើងបដូរពីពាក្យ 音乐ដាក់ទៅពាក្យដែលយើងចង់និយាយនឹងមកបាទ我的爱好是音乐ចំណងចំណូលចិត្តរបស់ខ្ញុំគឺតន្ត្រីបាទឥឡូវខ្ញុំឧទាហរណ៍ឲ្យមួយឃ្លាទៀត我不喜欢跳舞我不喜欢跳舞បាទ我不喜欢跳舞ខ្ញុំមិនចូលចិត្តរាំទេបាទខ្ញុំពុមានន័យថាមិនសិហွនហ្នឹងមានន័យថាចូលចិត្តថែវអ៊ូនឹងបកប្រែថារាំបាទសិហွនថែវអ៊ូចូលចិត្តរាំបាទ我不喜欢跳舞ខ្ញុំមិនចូលចិត្តរាំទេបាទអញ្ចឹងបើយើងមិនចូលចិត្តអីយើងដូរតែពាក្យថែវអ៊ូបកដូរពាក្យរាំនឹងចេញទៅយើងនិយាយពាក្យដែលយើងមិនចូលចិត្តអ្វីដែលយើងចង់និយាយហ្នឹងណាបើសិនជាអ្នកទាំងអស់គ្នាស្ដាប់អត់ទាន់បាទធម្មតាយើងទៅតែចាប់ផ្ដើមរៀនឬក៏មេរៀននេះសុទ្ធតែជាពាក្យថ្មីសម្រាប់អ្នកទាំងអស់គ្នាប្រកាសជាស្ដាប់មិនទាន់ហើយឬក៏ស្ដាប់អត់សូវបានច្បាស់លាស់ល្អអញ្ចឹងយើងត្រូវខិតខំរៀនបាទមើលវីដេអូសារឡើងវិញមើលឲ្យបានច្រើនដើម្បីឆាប់យល់ឆាប់ដឹងបាទហើយយើងនឹងត្រូវរៀនសរសេរផងបាទត្រូវទន្ទិញត្រូវសរសេរឲ្យបានច្រើនដើម្បីបង្កើននូវសមត្ថភាពភាសាចិនរបស់យើងមិនមែនត្រឹមតែមើលមួយផ្លែតនឹងហើយទេបាទហើយបើអ្នកអត់ទាន់ចេះសោះបាទត្រូវតែរៀនមេរៀនវីដេអូចាប់ផ្ដើមដំបូងបាទគឺភីងអ៊ីងបាទហើយបើយើងចេះខ្លះនឹងបន្តទៅមុខរៀនជាមួយគ្នានៅពាក្យល្អៗជាច្រើនទៀតបាទឥឡូវខ្ញុំសូមបញ្ចប់មេរៀនរបស់យើងនៅថ្ងៃនេះត្រឹមនឹងសិនបាទកុំភ្លេចជួយចុច Subscribe អ្នកមួយផងឬដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីដែលខ្ញុំធ្វើការបង្រៀនចែករំលែកចំណេះដឹងភាសាចិនបន្តិចបន្តួចនេះដល់អ្នកទាំងអស់គ្នាជារៀងរាល់ថ្ងៃបាទឥឡូវខ្ញុំសូមជម្រាបលាបាទ